ការងារឲ្យឈប់សម្រាកដោយមានប្រាក់ឈ្នួលសម្រាប់កម្មករនិយោជកនេះឱកាសបុណ្យភ្ជុំបិណ្ឌក្រសួងការងារបានជូនដំណឹងដល់ម្ចាស់និងនាយកសហគ្រាសគ្រឹះស្ថានទាំងអស់ឲ្យកម្មករនិយោជករបស់ខ្លួនបានឈប់សម្រាកមានប្រាក់ឈ្នួលនាឱកាសពិធីបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃនិងរៀបចំបើកប្រាក់ឈ្នួលកម្មករនិយោជកឲ្យបានមុនថ្ងៃភ្ជុំបិណ្ឌសេចក្តីជូនដំណឹងបានលើកឡើងថាយោងតាមច្បាប់ស្តីពីការងារនិងប្រកាសរបស់ក្រសួងការងារលេខ283កបប្រកចុះថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2013ស្តីពីការឈប់បុណ្យដែលត្រូវមានប្រាក់ឈ្នួលប្រចាំឆ្នាំ2014ដែលបង្កលក្ខណៈងាយស្រួលដល់បងប្អូននិយោជកក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌក្នុងពេលខាងមុខនេះសូមម្ចាស់និងនាយកសហគ្រាសគ្រឹះស្ថានទាំងអស់អនុវត្តដូចតទៅ1. អនុញ្ញាតឲ្យកម្មករនិយោជករបស់ខ្លួនបានឈប់សម្រាកមានប្រាក់ឈ្នួលនាឱកាសពិធីបុណ្យភ្ជុំបិណ្ឌពេលខាងមុខនេះក្នុងអំឡុងពេល3ថ្ងៃគឺចាប់តាំងពីថ្ងៃទី22 23និងថ្ងៃទី24ខែកញ្ញាឆ្នាំ2014 2. ខិតខំរៀបចំបើកប្រាក់ឈ្នួលកម្មករនិយោជកឲ្យបានមុនថ្ងៃបុណ្យភ្ជុំបិណ្ឌបើពុំមានលទ្ធភាពបើកប្រាក់ឈ្នួលទាន់ពេលទេសូមអនុញ្ញាតឲ្យកម្មករនិយោជកទទួលបានប្រាក់បុរេប្រទានយ៉ាងតិច 50% មុនពេលបុណ្យភ្ជុំបិណ្ឌ